ប្រជាពលរដ្ឋខ្មែរយើងដែលលោកនៅឯប្រទេសអាមេរិកអង្គប្រុសប្រាយរបស់យើងបានធ្វើការទស្សទាយតាំងពីមួយអាទិត្យមុនណាថាបងប្អូនចាំមើលប្រកាសជាពួកអាឆ្កែអាណាថានៅក្រៅស្រុកទាំងអស់នោះវានឹងលៀបពណ៌ថាបងប្អូនខ្មែរនៅអាមេរិកនឹងលុកក្បាលត្រូវសម្ដេចលោកទិញទឹកចិត្តជាជាមិនខានបានជានាំគ្នាមកភ្លុកទឹកភ្លុកដីឥឡូវនេះយើងក៏បានឮផងដែរក្រុមរបស់គេនៅអាមេរិកសំរាំងស៊ីសំរាំងស៊ីបានស្រែកថាបើសិនជាខ្មែរណាហ៊ានទៅទទួលស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសំរាំងស៊ីនឹងចាត់តាំងកម្លាំងរបស់គេឲ្យចូលទៅថតរូបខ្មែរទាំងអស់នោះឲ្យបានគ្រប់គ្រប់គ្នាហើយសំរាំងស៊ីគាត់នឹងស្នើសុំទៅរដ្ឋការរដ្ឋការអរិញអាមេរិកស្នើសុំទៅដូណាល់ត្រាំឲ្យធ្វើការបណ្ដេញខ្មែរទាំងអស់នោះឲ្យត្រឡប់មកស្រុកខ្មែរវិញអស់មិនវាឆ្ងាញ់ទេវាឆ្ងាញ់មានអាធននឹងទៀតបងប្អូនណាមានដឹងដំណឹងនេះដែរទេឥឡូវហ្នឹងគេបើកការគំរាមកំហែងពីព្រោះគេដឹងថាបើមិនគំរាមអញ្ចឹងសង្គ្រាមលើសាយវៀនមុខអង្គការសហប្រជាជាតិថ្ងៃ27 28ឬក៏ថ្ងៃ29ហ្នឹងប្រកាសជាចាញ់ខាង CPP អញ្ចឹងគាត់គំរាមមកគេប្រើប្រាស់ការគំរាមដើម្បីឲ្យខ្មែរខ្ញុំប្រើពាក្យថាខ្មែរ CPP នៅអាមេរិកចេះហ្មងឆាប់ចប់ខ្មែរដែលចង់ទៅថត selfie ខ្មែរដែលចង់ទៅជួបមុខផ្ទាល់ជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគេគំរាមថាអញ្ចឹងហើយតាហ៊ានទៅទទួលហ៊ុនសែនអញថតរូបឯងអស់ហើយអញនឹងប្តឹងទៅអាមេរិកឲ្យបញ្ជូនពួកឯងឲ្យមកស្រុកខ្មែរវិញអស់ហើយយេវាលោយយេឥឡូវយើងចាំមើលថាតើបងប្អូនខ្មែរដែលនៅអាមេរិកហ្នឹងខ្លាចការគំរាមកំហែងរបស់សំរងស៊ីដែរទេឥឡូវមើលបងប្អូនខ្មែរដែលកំពុងតែស្ដាប់អង្គប្រជាយើងមានអ្នកណានៅអាមេរិកអត់ឥឡូវនេះសូមជួយខមមិនបន្តិចមកតើបងប្អូនខ្លាចសំរងស៊ីអត់ខ្លាចការគំរាមកំហែងរបស់សំរងស៊ីនេះដែរទេយើងសង្ឃឹមថាបងប្អូនប្រកបជាអត់ខ្លាចបងប្អូនជាមនុស្សដែលរស់នៅក្នុងប្រទេសអាមេរិកបងប្អូនត្រូវដឹងច្បាប់អាមេរិកច្បាស់លាស់អាហ្នឹងដែលជាសញ្ញាអាចឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់ហើយដែលតែងតែដើរងុកងុកជឿជាក់លើគោលជំហរនយោបាយរបស់សំរងស៊ីសំរងស៊ីក៏តែងអួតខ្លួនគាត់ថាជាជនប្រជាធិបតេយ្យពួកវាជាប្រជាធិបតេយ្យពួកគេប្រកាសថាពួកគេជាអ្នកស្នេហាសេរីភាពស្នេហាលទ្ធិប្រជាធិបតេយ្យស្នេហាសិទ្ធិបញ្ចេញមតិ1 2 3សិទ្ធិមនុស្សគេថាលោកហ៊ុនសែនគឺជារបបមួយដែលបិទសិទ្ធិមនុស្សក៏ប៉ុន្តែទង្វើរបស់សំរងស៊ីនេះអានឹងគេហៅថាស្អីអានឹងគេហៅថាផ្ដាច់ការហើយណាបងប្អូន
សំរាំងស៊ីកំរៀមកំហែងបងប្អូនខ្មែរអាមេរិក CPP គឺស្មើនឹងគាត់ផ្ដាច់ការហើយហេតុអីបានជាគាត់មិនឲ្យបងប្អូនសំដែងពីទឹកចិត្តរបស់បងប្អូនដោយសេរីបានអ្នកណាដែលមិនគ្រប់គ្រងសំរាំងស៊ីសឹកតែត្រូវគេដេញចេញពីអាមេរិកអញ្ចឹងហ៎មើលបងប្អូននៅអាមេរិកឬក៏នៅកាណាដាបងប្អូនយល់ថាសំរាំងស៊ីពិតជាមនុស្សផ្ដាច់ការដែរទេសំរាំងស៊ីមិនស័កសមនឹងបង្ហើពាក្យថាជាជនដែលស្រឡាញ់សេរីភាពសោះជាជនដែលស្រឡាញ់និងគោរពសិទ្ធិមនុស្សសូថាសំរាំងស៊ីបានគោរពសិទ្ធិមនុស្សដែរអត់មែនទេឯណាទៅពាក្យថាគោរពសិទ្ធិមនុស្សរបស់សំរាំងស៊ីនៅណានេះបងប្អូននេះត្រូវតែអ្នកជំនាញទីគោរពគណៈបកប្រជាជនកម្ពុជារីកគុណតាមថតអ្នកស្វាគមន៍សម្តេចជោហ៊ុនសែននៅទីក្រុងញូវយ៉កដើម្បីឲ្យអាមេរិកមិនដេញចេញនោះថាគឺជាទង្វើបំពាននិងរំលោភសិទ្ធិមនុស្សលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី24ខែកញ្ញាឆ្នាំ2018បានរីកគុណក្រុមប្រជាជនមួយដែលចាំតាមថតប្រជាពលរដ្ឋខ្មែរដែលទៅទទួលស្វាគមន៍សម្តេចជោហ៊ុនសែននៅក្នុងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកដើម្បីរាយការណ៍ញញងឲ្យអាមេរិកបណ្ដេញពលរដ្ឋខ្មែរទាំងនោះចេញពីទឹកដីសហរដ្ឋអាមេរិកនោះថាជាទង្វើបំពានរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យយ៉ាងធ្ងន់ធ្ងរប្រតិកម្មដែលនាំពាក្យគណៈបកកាន់អំណាចបានធ្វើឡើងបន្ទាប់ពីមានព័ត៌មានថាក្រុមអ្នកមាននិន្នាការនយោបាយប្រឆាំងមួយចំនួនបានបង្ហាញផែនការតាមថតរូបភាពប្រជាពលរដ្ឋខ្មែរទាំងឡាយណាដែលគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាហើយកំពុងតែត្រៀមខ្លួនប្រមូលគ្នាទៅរងចាំទទួលស្វាគមន៍ការអញ្ជើញទៅដល់របស់សម្តេចជោហ៊ុនសែននៅបរិយាញូវយ៉កដើម្បីចូលរួមប្រជុំមហាសន្និបាតអង្គការសហប្រជាជាតិលើកទី73នេះពេលឆាប់ឆាប់ខាងមុខនេះពួកគេនឹងកត់ឈ្មោះនិងថតរូបអ្នកចូលរួមទទួលស្វាគមន៍សម្តេចជោហ៊ុនសែនដើម្បីយកទៅរាយការណ៍ជូនអាមេរិកដោយរំពឹងឲ្យអាមេរិកដាក់ទណ្ឌកម្មបណ្តេញអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាចេញមិនឲ្យបានរស់នៅក្នុងសហរដ្ឋអាមេរិកតទៅទៀតឡើយលោកសុកអេសានបានបញ្ជាក់យ៉ាងដូចនេះថាការមានផែនការចាំកត់ឈ្មោះនឹងថតរូបអ្នកដែលទៅចាំទទួលជួបស្វាគមន៍គណៈប្រតិភូរដ្ឋាភិបាលកម្ពុជាដឹកនាំដោយសម្តេចលោកជូហ៊ុនសែននៅបរិយាញូវយ៉កនោះគឺជាទង្វើបំពាននិងរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យយ៉ាងធ្ងន់ធ្ងរជាពិសេសគឺសម្រាប់អ្នកដែលយល់ដឹងហើយនៅតែល្មើសទៀតគឺជាកំហុសធ្ងន់ធ្ងរណាស់លោកបានបន្តទៀតថាអ្នកដែលបំពានទៅលើសិទ្ធិអ្នកដទៃនិងរំលោភការសម្រេចរបស់អ្នកដទៃមិនមែនជាអ្នកប្រជាធិបតេយ្យទេគឺជាអ្នកប្រជាធិបតេយ្យខ្លាំងៗជាអ្នកអាណាធិបតេយ្យដោយគ្រាន់តែយកសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យមកបិទបាំងតែប៉ុណ្ណោះសូមបញ្ជាក់ថាសម្តេចជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងដឹកនាំគណៈប្រតិភូជាន់ខ្ពស់កម្ពុជាអញ្ជើញទៅចូលរួមកិច្ចប្រជុំទូតលើកទី73នៃមហាសន្និបាតអង្គការសហប្រជាជាតិនិងកិច្ចប្រជុំពាក់ព័ន្ធផ្សេងទៀតរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី27ដល់ថ្ងៃទី30ខែកញ្ញាឆ្នាំ2018នៅក្នុងទីក្រុងញូវយ៉កស្របពេលដែលមានដំណឹងអំពីវត្តមានរបស់សម្តេចជោហ៊ុនសែននៅទីក្រុងញូវយ៉កនោះប្រជាពលរដ្ឋខ្មែរជាច្រើនដែលរស់នៅសហរដ្ឋអាមេរិកបានសម្ដែងការត្រេកអរនិងប្រកាសរងចាំទទួលស្វាគមន៍សម្តេចជោហ៊ុនសែននៅទីនោះផងដែរទោះបីជាយ៉ាងនេះសម្រាប់សម្តេចជោសម្ដេចបានបង្ហាញអំពីការរំពឹងថាសម្ដេចនឹងបានជួបសំណេះសំណាលជាមួយនឹងប្រជាពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកទៀតផងថោកទៀបណាថោកទៀបណាអាថោកទៀបពួកអាចឆ្កែរត់ចោលស្រុកពួកអាចឆ្កែអាណាថាទាំងឡាយនៅអាមេរិកពួកឯងថោកទៀបរួមទាំងអាមេរិកសំរាំងស៊ីសិតតែពួកអាថោកទៀបប្រជាពលរដ្ឋខ្មែរនៅក្នុងនគរនេះកន្លងមកចាញ់បោកអាគាត់ឯងសម្បើមគាត់ថាអាគាត់ឯងនឹងជាមនុស្សសេរីអាគាត់ឯងនេះថាលោកហ៊ុនសែននឹងផ្ដាច់ការណាឥឡូវនេះលោកឯងបែរជាមានចេតនាចង់បំបិទ
សិទ្ធិសេរីភាពរបស់បងប្អូនខ្មែរដែលនៅអាមេរិកតែយើងសង្ឃឹមថាបងប្អូនអត់ខ្លាចវាទេមែនដែរទេវាអត់មានច្បាប់ឯណាអាមេរិកឯណាវាគ្មានបើអញ្ចឹងអាអ្នកដែលប្រឆាំងដូណាល់ត្រាំទាំងបាម៉ានឹងគេដេញចេញពីអាមេរិកអស់ទៅហើយនេះមួយមួយវិញទៀតបើសិនជាលោកសំរងស៊ីធ្វើនេះគិតថាត្រូវចុះបើសិនជាហ៎ឥឡូវយើងចាប់ផ្ដើមតាំងសំណួរមួយថាបើសិនជាស្ថានទូតខ្មែរប្រចាំនៅសហរដ្ឋអាមេរិកលោកដាក់ភ្នាក់ងារឲ្យទៅថតរូបបងប្អូនខ្មែរដែលទៅចូលរួមបាតុកម្មជាមួយអាមេរិកសំរងស៊ីឯងវិញហើយគេនឹងប្រមូលរូបថតទាំងអស់របស់បងប្អូនដែលផ្កាប់មុខជឿអាមេរិកសំរងស៊ីអានឹងបាក់ក្បាច់ម្នាក់ហើយគេយកទុកនៅក្នុងបញ្ជីខ្មៅមួយមិនអោយអ្នកឯងមកពូជអ្នកឯងហ្នឹងជន់ដីស្រុកខ្មែរមួយជីវិតសួរថាអ្នកឯងសប្បាយចិត្តអត់អានឹងវាអញ្ចឹងសប្បាយចិត្តអត់អ្នកឯងទាំងស្រែងតែគេហ្នឹងផ្ដាច់ការហ៎បើសិនជាគេហាមឃាត់ពួកលោកឯងឧទាហរណ៍ថាមានប្រមាណ100នាក់ដែលទៅចូលរួមធ្វើបាតកម្មជាមួយសំរងស៊ីក្នុងថ្ងៃនោះហើយគេយកមកកាត់ទុកក្នុងបញ្ជីខ្មៅមួយមិនអោយលោកឯងជន់ដីស្រុកខ្មែរមួយជីវិតណែរដ្ឋាភិបាលកម្ពុជាមានសិទ្ធិធ្វើអញ្ចឹងពួកអ្នកឯងអត់ពេញចិត្តរបបហ៊ុនសែនរឿងអីអ្នកឯងមកជន់ដីហ៊ុនសែនកុំមកចាំហ៊ុនសែនអស់អំណាចចាំ CPP លែងគ្រប់គ្រងប្រទេសនេះចាំសំរងស៊ីឡើងធ្វើជានាយករដ្ឋមន្ត្រីចាំលោកឯងមកបើសិនជាបញ្ចេញក្បាច់ដឹងទៅវិញសួរថាលោកឯងមានអារម្មណ៍មិនដែរមើលបងប្អូនយល់ឃើញមិនដែរចំពោះការលើកឡើងរបស់យើងអាហ្នឹងគេហៅថារុញទូកបដោយទឹកតាអានឹងគេក្បាច់គេហៅថាក្បាច់យកពឹសប្រសាពឹសណែក្រសួងការបរទេសកម្ពុជាណាមានសិទ្ធិបិទវីសាពួកអស់ឯងអត់ឲ្យជន់ស្រុកខ្មែរបានមែនអត់ខ្ញុំនិយាយអំពីសិទ្ធិបងប្អូនឯកភាពចឹងឯងជឿថារដ្ឋាភិបាលកម្ពុជាមានសិទ្ធិបិទមិនអោយបងប្អូនទាំងអស់គ្នាបើអត់វីសាលោកឯងធ្វើមិនចូលបានណាអ្នកឯងមានលុយចេញសវត្ថិភាពក៏ប៉ុន្តែអ្នកឯងអត់រដ្ឋាភិបាលកម្ពុជាគេអត់អោយអ្នកឯងចូលស្រុកខ្មែរហើយចូលមិនកើតបើសិនគេលេងអញ្ចឹងវិញលោកឯងមានអារម្មណ៍មិនដែរណាអានឹងមកក្បាច់ម្នាក់តាហើយយើងបងអង្គពុកប្រាជ្ញយើងថាបើសិនជាវាចេញក្បាច់ដឹងយើងចេញក្បាច់ដងដែរទៅអាម៉េចវិញណាយកស្លឹកថ្នោតខ្ចប់ស្កថ្នោតឲ្យវាណានៃមើលឲ្យវាណែនទៅកតំមើលអូខេនឹងមួយនេះបងប្អូនឯកភាពអត់ការលើកឡើងរបស់អង្គពុកប្រាជ្ញយើងហើយបងប្អូនកុំថាគេបិទសេរីភាពបងប្អូនណាកុំថាអីហ៊ុនសែនផ្ដាច់ការណាអញជាខ្មែរហេតុអីក៏មិនអោយអញចូលស្រុកខ្មែរអញចង់ទៅលេងទឹកដីអញអញចង់មកមើលកោវត្តរបស់អញអញមកចង់លេងបងប្អូនអញម៉ែឪអញចដូនមួយចទូនមួយអញមិនក៏ឯងមិនអោយអញមកអីចុះអានឹងឯងមកពីឯងតានឹងមួយឥឡូវយើងនិយាយអំពីបេះដូងរបស់សំរងស៊ីវិញតើគាត់កំពុងតែគិតអីតាមការពិតបងប្អូនសំរងស៊ីទី1បងប្អូនមានបិចកាត់ទុកហ្នឹង
ទី1សំរាំងស៊ីគាត់ចង់សំដែងរិទ្ធឲ្យម្ចាស់ស្រោមសម្បត្តិដែលតែងតែផ្ដល់លុយផ្ដល់កាក់ឲ្យទៅគាត់ឲ្យមានជំនឿទុកចិត្តថាសំរាំងស៊ីលុយអញ្ចឹងណាក្លាហានអញ្ចឹងនឹងមួយក៏ចង់សំដែងរឹកឌីងឲ្យដឹងថាណែសំរាំងស៊ីគឺអញ្ចឹងមានតែសំរាំងស៊ីទេទើបអាចដឹកនាំខ្មែរប្រឆាំងនៅក្រៅស្រុកបាទនេះទីមួយក៏ចង់សំដែងឲ្យបងប្អូនមើលឃើញអញ្ចឹងពីព្រោះពួកនោះកំពុងតែលើកសំរាំងស៊ីដោយបំភ្លេចកម្មសខាចោលបាត់ទៅហើយរាល់ថ្ងៃហ្នឹងសំរាំងស៊ីកំពុងតែដណ្ដើមប្រជាប្រិយភាពពីកម្មសខាបងប្អូនខ្មែរនៅអាមេរិកមួយចំនួនណាកំពុងតែលើកវីរភាពរបស់កម្មសខាខ្ពស់ជាងសំរាំងស៊ីសំរាំងស៊ីដឹងចំណុចនេះច្បាស់ណាស់សំរាំងស៊ីដឹងថាអតិពលនយោបាយរបស់គាត់ប្រជាប្រិយភាពនយោបាយរបស់គាត់កំពុងតែដាំក្បាលចុះយ៉ាងគំហុកគឺចាញ់កម្មសខាដាច់កម្មសខាឥឡូវនេះគឺប្រជាពលរដ្ឋខ្មែរប្រឆាំងដែលនៅក្រៅស្រុកកំពុងតែគោរពនិងស្រឡាញ់វីរភាពកម្មសខាជាងសំរាំងស៊ីអញ្ចឹងសំរាំងស៊ីប្រឹងនេះគឺប្រឹងប្រកួតជាមួយកម្មសខាឯនោះទេអាហ្នឹងមួយទៅគោលបំណងមួយទៀតគោលបំណងរបស់សំរាំងស៊ីគាត់ខ្លាចភាពបរាជ័យរបស់គាត់នឹងវាសាហាវពេកស្អីទៅដែលហៅថាបរាជ័យសាហាវពេកបើសិនជាបណ្ដេកបណ្ដោយឲ្យបងប្អូនខ្មែរឆ្កែអាណាថាប្រឆាំងនៅក្រៅស្រុកនាំគ្នាល្ងោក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 មកតែជាមួយនឹងស្អីគេអាសរីអរិញណែដឹកនាំដោយជុនច័ន្ទបតអីចឹងណាដឹកនាំដោយឯងឆៃអៀងឬមួយក៏មូសុខួយចឹងទៅក្រែងលោបងប្អូនទាំងអស់នងវាអត់កក់ក្ដៅហើយមិនហ៊ានមកឲ្យបានច្រើនអញ្ចឹងវាអាចសំរាំងស៊ីក៏ខ្លាចបរិមាណអ្នកដែលមកធ្វើបាតកម្មនឹងវាតិចហួសហេតុពេកអញ្ចឹងហើយទើបគាត់បង្ខំចិត្តចាយលុយទិញសម្បត្តិកប៉ាល់ហោះទៅដើម្បីលើកទឹកចិត្តណែយល់ទេបងប្អូនយល់ទេគឺដើម្បីលើកទឹកចិត្តឲ្យសកម្មជនរបស់គាត់ហ្នឹងណានាំគ្នាមកគាត់ចង់ទៅអង្វរកគេសុំឲ្យបងប្អូនទាំងអស់ហ្នឹងនាំគ្នាមកឲ្យបានច្រើនតិចមកគាត់ដឹងថាវាគ្មានជ័យជំនះទេវាមិនពាក្យថាជ័យជំនះនឹងបរាជ័យសំដៅលើថាច្រើនហើយនឹងតិចគាត់ដឹងថាវាតិចហើយតែកុំឲ្យវាតិចពេកបងប្អូនយល់ទេបងប្អូនអាចខមមិនថាវាតិចពេកឧទាហរណ៍ថាអ្នកទៅទទួលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថា1000អ្នកឧបមាទេណាឬក៏500អ្នកឧបមាយីច្រើនណាស់នៅអាមេរិកហ្នឹង500អ្នកណាបងប្អូនមិនមែនដូចស្រុកខ្មែរណាឧទាហរណ៍ចោះថា500អ្នកទៅចោះអូខេតែចាប់តែខាងសំរាំងស៊ីយោបែរជាមានតែ50អ្នកសួរថាតើវាខ្វះគេប៉ប៉ុន្មានទៅអាហ្នឹងដូចលិចពងដូចដើរលិចពងដូចដើរស្រាក់ខោកដាលសាថ្មីអញ្ចឹងហ៎មែនទេបងប្អូនសំរាំងស៊ីគាត់បារម្ភកន្លែងហ្នឹងទើបគាត់ប្រឹងហោះទៅអាមេរិកហ្នឹងគឺដើម្បីលើកទឹកចិត្តណែបងប្អូនគិតមើលបើមិនអញ្ចឹងមែនអត់ហ៎នឹងមួយអ่ะឃើញទេទី2ទី3រឿងមួយទៀតណារឿងដែលធំឥឡូវនេះសំរាំងស៊ីកំពុងតែបរាជ័យផ្កាប់មុខដោយសារតែសហគមន៍អឺរ៉ុបគេព្រមប្រគល់ជំនួយឲ្យប្រមាណ100លានដុល្លារសម្រាប់ឆ្នាំ2019 2020ខាងមុខបងប្អូនទៅជាង400លានដុល្លារផងក៏មិនដឹងនេះបងប្អូនហាត់ដល់
ឥឡូវនេះគាត់កំពុងតែបរាជ័យគាត់កំពុងតែចាញ់ស្ពឹកមុខអារឿងសភាអឺរ៉ុបវាឥឡូវនេះបារាំងអាប្រទេសរបស់គាត់តែគាត់កំពុងតែនៅហ្នឹងគាត់កំពុងតែកាន់កាតបារាំងហ្នឹងសូម្បីតែនាយករដ្ឋមន្ត្រីបារាំងប្រធានាធិបតីបារាំងក៏យល់ព្រមទទួលស្គាល់រដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរចប់បាត់អង់គ្លេសអាល្លឺម៉ង់បារាំងណាសុទ្ធតែមហាយក្សយក្សធំធំនៅអឺរ៉ុបឥឡូវនេះសហគមន៍អឺរ៉ុបហ្នឹងគឺថាគេមកថាអរិយបងប្អូនកុំទៅស្ដាប់ពួកអត់ហ្នឹងអត់ទេសំខាន់គឺឥឡូវនេះគឺតម្លាក់ជំនួយឲ្យបាទលើថាជាង400លានណាបាទ410លានដុល្លារខ្មែរណាក៏ដឹងដែរលើកលែងតែអាស៊ីសេរីទេតែវាអត់ហ៊ានផ្សាយតែឥឡូវអង្គពួកប្រាជ្ញយើងផ្សាយឲ្យឮដល់បងប្អូនខ្មែរដែលនៅអាមេរិកនោះឲ្យដឹងផងឃើញទេដូណាល់ត្រាំក៏អូខេឥឡូវនេះអូស្ត្រាលីក៏អូខេទៀតអូស្ត្រាលីបានទទួលចំនួនមួយដ៏ធំដែលរដ្ឋាភិបាលទីក្រុងព្រំពេញបានដោះលែងស្ថាបនិកភាពយន្តជនជាតិអូស្ត្រាលីម្នាក់វ័យ70ឆ្នាំឲ្យរួចផុតទុក្ខទោសត្រូវជាប់គុក6ឆ្នាំឥឡូវបានមានសេរីភាពទៅដល់អូស្ត្រាលីបាត់ហើយរដ្ឋាភិបាលអូស្ត្រាលីចេញលិខិតថ្លែងអំណរគុណឡង់ប៉ាប៉ិនចង្អេមករដ្ឋាភិបាលកម្ពុជាឃើញទេឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកឆ្លាតទេសម្រាប់អូស្ត្រាលីចេញតែតាមបន្តិចប៉ុណ្ណឹងគេហៅថាជូនឲ្យទៅអូស្ត្រាលីមួយទៀតឥឡូវទៅអស់បាត់មានអីទៀតអូស្ត្រាលីអាមេរិកអឺរ៉ុបអញ្ចឹងសំរងស៊ីគាត់ស្ថិតនៅក្នុងស្ថានភាពមួយឯកោឯកោហើយប្រិមិត្តអត់ទេអស់កលាលោតហើយអញ្ចឹងយើងគ្រាន់តែនៅរងចាំមើលថ្ងៃនេះថ្ងៃ24ហើយបើតាមតំណងមើលទៅប្រហែលជាថ្ងៃ25ឬ26អីប៉ុណ្ណឹងឯងសម្ដេចលោកទាំងចេញដំណើរពីស្រុកខ្មែរទៅហើយមិនដឹងជាស្អែកឬមើលក៏ខាងស្អែកអញ្ចឹងសូមបងប្អូនខ្មែរដែលនៅសហរដ្ឋអាមេរិកនាំគ្នាមកឲ្យភ្លុកទឹកភ្លុកដីសោកស្ដាយណាអង្គពួកប្រាជ្ញរបស់យើងខ្ញុំបាទហ្នឹងគឺថាវាអត់បានត្រៀមទុកជាមុនណាបបាងគិតត្រៀមទុកជាមុនចំណាយលុយអស់តែជាយ៉ាងច្រើនណាម្នាក់ឯងយ៉ាងច្រើនអស់10,000ដុល្លារទៅមកអាមេរិកវីសាឯងទៅឡាយឯងចេញពីអរិញមុខអង្គការសហប្រជាជាតិទៅសម្ភាសបងប្អូនឯណាណៃបងដល់ហើយឥឡូវហូបពេលហើយបាទតែមិនបញ្ហាយើងសង្ឃឹមថាបងប្អូនខ្មែរនៅឯក្រៅស្រុកនឹងហ៊ានសំដែងមតិរបស់បងប្អូនបងប្អូនចាំបាននេះបងប្អូនសំដែងម្ដងនេះគេហៅថាចាញ់ផ្កាប់មុខចាញ់ហើយចាញ់ទៀតអស់ហើយហើយចាំមើលពួកអាដែងខ្មែរដែលជាឆ្កែអាណាថាដែលគ្រប់ត្រួតប៉ះស្មុំរបស់អាមេរិកសំឡាំងស៊ីយើងចាំមើលមើលថាតើវានៅជឿជាក់លើអាមេរិកសំឡាំងស៊ីដែរឬមួយក៏ឈប់ជឿខ្ញុំថាមកក្បាច់នេះមកក្បាច់នេះនៅអាមេរិកបងប្អូនខ្មែរនៅអាមេរិកប្រកាសជានឹងដើរចេញពីសំឡាំងស៊ីអស់មកកភ្លុកទៀតបងប្អូនជឿអញ្ចឹងឯងមនុស្សយើងណាគេក៏មានខួរគិតដែរសំរងស៊ីអួតក្អែងក្អែងហេក្ដែងក្ដែងថាអូមានអ្នកដើរតាមគាត់ច្រើនណាស់ដើរតាមគាត់ច្រើនណាស់តែម្ដងនេះស៊ីផុយ
lược lên là xong đèn xí á nà lược lên tại xong đèn xí còn hai phụ mong tại nhà nơi ảm rích mà cho rùm đây à nâng đang nghe hắn ăn tiền đấy hên xôi cọc sọ chỉ biết là hỏi á hên xôi phụ à đang cọc sọ viên năng bằng chun crom được bao nhiêu ai mốc chờ bà lốc bà lắm cho rôm chờ môi năng phụ xong đang xì ai mơ khôn chờ anh do yuan mới là do yuan đó mà đấy ta bị ai chẳng này thế mà mẹ chỉ rước trong chọn bốn đây nè thì phụ à cọc xó bây giờ làm đấy trong xe ta mẹ ấy bà cọc xó hay xong đang xì đó à yuan mong tại nhà nó biết cái khla chất đất chỉ mỗi xong đang xì ta cọc xó ai ai bằng chun sản lập cho nó chui xong đang xì bán á vì em rích bắt lo sọc máy chui bán á rương ấy chui cầm lắng bát tạc cầm ai xong đang xì chui mà mấy ấy bạc ai anh chô rúm á ai cầm ai anh vậy sẽ đây vậy tới mau hả bộ à dôn trong bộ à dôn là em rích nóng chờ nó chờ cho không ai dương nghĩa đâu à vậy hình xối. Ê, cái anh ấy trông có chuyện chuyện thả đó, tại vì ai tranh chọn nó cái, đâm bay vậy, đâm bay ai bị phốp lô kì mơ khơi thả, mai còn tro xong đèn xin nữa làm rất chờ anh ta, nè, nó bị ai chăng, miền tập phân anh bán xong đèn xin miền tập phân vui là ngay, bị ai chăng đại. Vậy là nắng dương còn thà ai ta? Nhanh vô bay chung cá sĩ ở kia ai thôi bán đấy nè. Ủa nóng kia si sạch hợp, kia ra, kia hai ta kia sạch tầm mối á, kia kia. Bà xong đang si hay đang dùn cọc xò đó, kia kia đó. Mà con cười xẹp ấy. Tại vật sân dịch lên cái bạch năng bến là năng chọc rồi à năng rất là lọ bọn phôn không ai để nơi ảm rích năng á bà sân dịch xong năng xin lên cái bạch năng bến á năng bọn phôn này bọn phôn được ọc nha ai đăng à đăng luôn ai nha đăng ta chọc rồi chọc hơi xong đang xin chọc hơi đang xin ơi chọc rồi à năng cứ chật các bạch thuốc ai tật khiết luôn ai nha làm xin xong xin tích lưu khăn xong văn dây chấn lên tật thuốc thôi chẳng bè nấu chẳng bảo khăn rồi bán chói chẳng bán chùm luôn chớn lấy ai dùn mà cho rùm tái chọc đôi nè mình chẳng mớ anh nó ngọt bạn ngọt anh anh cả ra ngọt lực cốt chọc vào đôi đèn xì ơi ấy thế à nấy dương con tài chết tài lương xong khắc khắc tờ tì nè tại tôi chỉ rằng là dương sầm khâm tha pronung ti pi đại lúc vô làm tây hôn sai nâng sầm phong từ lơ các ba là vô bài xong xong còn phở bịa nhâm từ lơ các ba mà nó quá cái hai ta lơ các ba là vô bài alo alo à xong mà chia sẻ bong bong mấy bạn cặp bông tèm bơ trong cặp bông to lại to to là ọt ờ chẳng hả bà lúc lâm tắn cọt bà chân cọt trả thái cọt khó mọc bì sọc bè ăn
គាត់អត់បានដឹងថាយើងកំពុងតបផ្ទាល់ស្មាគាត់ចង់មានយោបល់អីដល់ហើយទៅគាត់ថាសុំទោសសុំទោសគាត់មិនសូវចេះមើលតាមអីណែណែណែ Facebook Live ផ្ទាល់ចឹងឯងគាត់មើលច្រើនតែមើលលេតបន្តិចយឺតបន្តិចតែថាគាត់មើលតាមតែ YouTube ឯងអញ្ចឹងក៏អត់ដឹងយើង live ក៏អត់ដឹងតែយើងកំពុង live ផ្ទាល់បាទហ្នឹងពីដើមមកគាត់ក៏ជាអ្នកគ្រប់គ្រងសំនឹងស៊ីដែរ account Facebook របស់គាត់ហ្នឹងគឺលឹមតាំងគាត់ចាស់មិនមិនសម្លេងមកគាត់មិនមិនអធិស្ស្រ័យណាបាទហើយយើងសង្ឃឹមថាអញ្ចឹងហើយដោយអង្គប្រុសប្រាយរបស់យើងតែងតែទាយទុកយើងទាយទុកអ្ហ្មេចបងប្អូនចាំមើលព្រឹត្តិការណ៍ខែ10នឹងមានទៀតគឺទៅអឺរ៉ុបដដែលហ៎វាអត់មានអីល្អមើលទេបងប្អូនដល់អញ្ចឹងទៅវាយើងវាដឹងមុនអស់ហើយមែនទេបងប្អូនមែនទេអារឿងញួរទី2ទី2ហ្នឹងទី1គឺស្បាត់អត់ហ៊ានស្បាត់ទី2នៅអាមេរិកទី3នៅសហគមន៍អឺរ៉ុបយើងបាននិយាយតាំងពីមួយខែមុនមែនហ្នឹងហើយដល់ឥឡូវវាមកអញ្ចឹងអើសម្រាប់អ្នកផ្សេងប្រហែលជាអាចមិនដឹងរឿងហ្នឹងណាអាចថាងយើងផ្លែកក៏មិនតែសម្រាប់ប្រិយមិត្តអង្គប្រុសប្រាជ្ញយើងណាខ្ញុំគិតថាបងប្អូនដែលបានស្ដាប់អង្គប្រុសប្រាជ្ញរបស់យើងតាំងពីដើមទីមកណាគិតថាវាពួកយើងដឹងមុនអស់ហើយណាដឹងថាដំណើររឿងនយោបាយហ្នឹងវាទៅអញ្ចឹងឥឡូវវាមកអញ្ចឹងមែនទេបងប្អូនមែនទេមើលសុំឥឡូវខ្ញុំសុំយោបល់ប្រិយមិត្តតិចមកមែនដែរទេដូចអ្វីដែលអង្គប្រុសប្រាយរបស់យើងបានគុកទុកមុនហើយតែអត់យើងគុកទុកមុនតាំងពីមួយខែមុនហ៎កុំឲ្យតែយើងចេះតែអួតណាមែនទេអត់ទេតែយើងមើលឃើញកាលាហ្នឹងវាដើរអញ្ចឹងមែនឬមួយក៏មិនមែនយើងទីទុកសិតតាទីទុកថារឿងហ្នឹងវាអញ្ចឹងគឺនឹងវាចិត្តក៏ចឹងសម្រាប់ពួកណានាមដឹងបើសម្រាប់ខ្ញុំបាននេះគឺថាអត់ល្អមើលផងព្រោះយើងដឹងមុនហើយហ្នឹងយើងមើលរឿងណារឿងរឿងភាគឬមើលរឿងភាពយន្តណាល្អមើលវាតលតែវាមានអាកំបាំងយើងចង់តាមដានអាកំបាំងហ្នឹងវាមិនអាហ្នឹងបើរឿងហ្នឹងវាល្អមើលវាជក់ចិត្តហើយដល់អ្នកដែលមកមើលអង្គពួកប្រាជ្ញយើងវាចាប់អត្តាសវ័នហ្នឹងចិត្តតែរមាស់មាត់វិចិត្រតែពូលមុនហើយដល់ពូលមុនអញ្ចឹងទៅវាមកផ្លុកពូលមុនហ្នឹងទៅវាមកផ្លុកមែនអត់បើលើយើងនិយាយយុទ្ធធរណោះយើងនិយាយមុនរហូតណាមុនមួយខែជាងមុននោះខ្ញុំថាបងប្អូនចាំមើលអស់មើលព្រឹត្តិការណ៍ហ្នឹងវានឹងកើតអញ្ចឹងកើតអញ្ចឹងកើតអញ្ចឹងទីទុកឲ្យស្រេចឥឡូវទីមុនទុកទៀតទុកសម្រាប់ខែ10បងប្អូនទៅមើលទៅសហគមន៍អឺរ៉ុបទៀតមានអាសង្គ្រាមនឹងកើតឡើងទៀតវាមានស្អីអស់ចាបើអញ្ចឹងទៅយើងអស់ល្អមើលបណ្ដោយវាអត់សុបាយកំតែយើងក៏យើងមានប្រៀបជាងបងប្អូនខ្មែរដតៃទៀតដែលអត់បានដឹងមុនបងប្អូនខ្មែរដតៃទៀតដែលអត់បានស្ដាប់អង្គពុប្រាជ្ញយើងណាគាត់ចិត្តតែតាមដានមើលអ៊ុតមើលអឺមិនដែរមិនដែរអូចាំមើលលោកប្រធានសំរាំងស៊ីទៅដល់វាប្រកាសជាអូពេលនេះហ៊ុនសែនប្រកាសជាខ្មាស់គេពេញអង្គការសហប្រជាជាតិស្អីណាស្អីណាអាខ្លះថាអូហ៊ុនសែនទៅនឹងគេនឹងចាប់ហ៊ុនសែនទៅនឹងគេនឹងវាស់ដីឲ្យដើរស្អីស្អុកអូសក់បែបសក់យ៉ាងកុំតែអត់ទេសម្រាប់អង្គពុប្រាយយើងទាយទុកទាយកញ្ញៅនយោបាយស្រុកខ្មែរនឹងគឺថាទាយហើយមើលទៅផ្លូវវាអត់មានច្រកណាទៅផ្សេងក្រៅពីប៉ុណ្ណឹងហើយឲ្យយើងថាម៉េចបើវាមើលទៅឃើញច្បាស់ចែកចឹងហ្នឹងមែនទេប្រិយមិត្តអូខេចាំអរគុណណាហើយតែប៉ុណ្ណឹងទេណាសារនយោបាយដែលយើងប្រុសប្រាយគ្នាលេងនឹងថ្ងៃហ្នឹងគឺថាដូចជាមានតែប៉ុណ្្នឹងទេយើណាហើយក៏អរគុណផងដែរចំពោះបងប្អូនទាំងអស់គ្នាណាហើយចេះណាបងប្អូនណាសុំសួរបន្តិចបាទតើប្រិយមិត្តដែលអញ្ជើញចូលមកនេះបានជាង900នាក់ចិត្តបាន1000នាក់នេះណា
មានបងប្អូនណាថ្មីហ៎ខ្ញុំនៅតែចង់ឃើញ account បងប្អូនថ្មីហ៎បាទមានហ៎ថ្មីហ៎ដែលមិនដែលស្គាល់មុខអាតាសវណ្ណទាំងសោះទៅចូលមកឃើញមុខមានហ៎ថ្មីសូម comment លេខ1មកណាអូខេអូអាបោថាឯងនឹងនិយាយកលិចកលុចអញនឹងដែរនិយាយកលិចកលុចពីកាលបើអញឃើញអញ្ចឹងមែនអញថាទៅបាទបាទបាទអញ្ជើញខមមិនលេខ1ដើម្បីបញ្ជាក់បងប្អូនថាជាប្រិយមិត្តថ្មីបើបានខមមិនលេខ1ហើយសូមបើបានអាចមានចិត្តបើកទលាយបន្តិចប្រាប់ថា1អាពីបាត់ដបង1ពីសប្រាំងអីចឹងទៅណាអានឹងរត់តែល្អណោះអរគុណណាហ្នឹងហើយខ្ញុំបាត់ជាមឿននៅសប្រាំងមួយមិនដឹងប្រហែលជាគាត់ឈឺហើយព្រោះគាត់អាសាមើលអង្គពុកប្រាជ្ញយើងហើយគាត់ចិត្តតែខលមកផ្ដាំសួរសុខទុក្ខជាមឿនហ្នឹងផងហើយក៏សុំផ្ដាំសួរសុខទុក្ខប្រិមិត្តដែលប្រិមិត្តដែលបានសំសួរចេះប្រិមិត្តដែលនេះធ្លាប់បានពិសាតាពាំងបាយជូរក្រៀមរបស់យើងហើយប្រិមិត្តណានេះមានប្រិមិត្តណាខ្លះដែលធ្លាប់ក្នុងចំណោមប្រមាណ100នាក់នេះសំសួរថាមានប្រិមិត្តណាខ្លះដែលបានភ្លុកតាពាំងបាយជូរក្រៀមនេះរួចហើយឬនៅចង់និយាយថាដែលបានជាវតាំងពីដើមរៀងមកមានប្រមាណអ្នកឡាគ្រាន់តែ comment ថាសរសេរសរខ្មែរប្រាប់ថាខ្ញុំធ្លាប់បានហូបហើយឬក៏សរសេរថាហូបហើយហើយឬក៏បានទិញហើយចង់ដឹងបន្តិចបោះសុំមុននឹងបែកគ្នាសុំតែប៉ុណ្ណឹងខ្ញុំអត់ចង់បានអីទេបានចិត្តមួយខែមានទេមានប្រិមិត្តណាបាទមេធាវីសំមេងឌឿនថាបានហើយខ្ញុំតែចាំបានជាវរួចហើយអ្នកដែលបានជាវអូមានអ្នកមានអ្នកប្រាប់វិហារថ្មីណាគាត់ក៏ចង់ជំនាបឯងជាងឈុនទៅធ្លាប់ជាវដែរជាងឈុនហ្នឹងបាទបាទអូស្គាល់បានទិញហើយណារៀងខ្ញុំបានមួយហើយបាទអូខេអូអូខាងរតនគិរីហ្នឹងហើយហ្នឹងហើយហ្នឹងហើយមើលខ្ញុំចង់ដឹងឯងមានប្រមាណអ្នកដែលធ្លាប់ពិសាតំពាំងបាយជូរក្រៀមរបស់អង្គប្រោកប្រាជ្ញយើងជាអតិថិជនដែលធ្លាប់ជាវអានេះសុំសុំគាត់សរសេរថាខ្ញុំអញ្ចឹងទៅណាបាទបាទអូណែម៉ុងរ៉េអាល់បាទហើយមិញឃើញមានលោកអ្នកគាត់ខមមិនមិញហ្នឹង3គីឡូសុំបោះលេខទូរស័ព្ទផងណាខាងលើមិញមិញអូលោកដៅធុះ10គីឡូហើយអរគុណច្រើនអោពោបោកលិចកលុកមែនតែកលិចទៅរកការពិតបាទចូលទីលេខទីកើតវាធម្មតាទេពាក្យថាប្រោកហើយប្រាជ្ញនោះអូខេអូអ្នកអាឡម៉ង់អូរត់មកបាទស្វាគមន៍អ្នកអាឡម៉ង់សំសួរប៉ុណ្ណឹងឯងណាណែណែអូច្រើនណាអូខ្ញុំមានអតិថិជនច្រើនតាអូខាងសុខភាពល្អថានៅនៅនៅបាទពិបាកឆ្លោយណាស់បងអើយសូមរៀនសិនហើយសើចន់មិនបានពិបាកឆ្លោយគាត់ទៅឆ្លោយថាធ្លាប់បានទិញហើយនៅបើមិនទាន់បានទិញទេជួយទិញផងទៅហើយបើអ្នកបានទិញហើយបើចិត្តអស់ជួយបោះលេខទូរស័ព្ទមកពីព្រោះវាក៏ចិត្តអស់ពីស្តុកដែរបាទទំដាក់មកមិនទាន់បានមកទឹកទ្រពួលផងឥឡូវអស់ 50% ហើយពីស្តុកបាទអូដាក់ខ្លាត់ដល់15គីឡូ already បានរួចហើយអ្នកម្ដាយ account អ្នកម្ដាយថាដែរបាទគាត់ធ្លាប់ហូបហើយអ្នកចំការថាអស់15គីឡូហើយអូច្រើនណា
nhé. Và sẽ xâm nắng ta bán tinh hơi. Ô cun nè. À vây. À cầm mong mà sơn mánh ạc khơi nhập nhầm phong bong. Ô. Ok. Ờ chăm. Chăm sko lê tu xa bay. Lục mê tư vi chăm nhầm phá chung tiết nè. Bà. Bà. À lấy. Sẽ mẹp bong phố đây mình toàn bàn hô. Rứt ở trong chiêu thèm. Sống bó lê tu xa bò. Nè. Ok nè. Nhóm tôi chỉ mình bách prap âm pi sẽ rạp vào giói tiết tế. Nó. Bà ô, mình đã khá thả hôn một tuần. Ồ. Kim hiến thá, thật bèng bà chú ní cứ bất chìm miến và sắp tập hiếp mệt. Bà. Miến bóng giấy mà nè, có thả thlâm gót. Thlâm gót sáu đồ chết khlanh. Hỏi nó bê luôn. Bết kì gió chiêm gót tờ mơ kì thá, còn miến bánh hà năng hỏi. Quạt vô tờ hốp tờ mặt hai. Ở lâu ní quạt vô. Ôi đốc tơ kì tờ mơ mà nó tiếc thà. Ôi bạn ở linh. Lo mẹ có thấy. Ô ô chết khai nhìn linh. Ui chết hạp à. Khi ông còn làm phơm đây. Có khó mà ô quân dương. Chui phía ba chết khai nhìn ông chiêm. Miên bà sắt đẹp hiếp chạy sẵn anh mà. Nè bà dạ. Vì lỗi á, hay á, nâng ngộp á, à khlanh thông bệt đồn, à khlanh rung bệt đồn, khlanh rung mà rình thơ âm nâng á. Hay lơ chiết khlanh nông chiêm nâng á, sắp tè múc sở nhà ngộp, ngộp ạch đăng khlún á, bong phố nâng, đá ngộp, vô lùm múc nụ cấp bốc. Nâng khlá sạc mà chìm hiên khlún, có thả bán á, có mơ nghĩa nâ. Dân sinh thà mà cả lô mà ăn mùi kì lô tài xam sạp răm đà la tê, nê. Anh em sắp tập hiếp á, bà em bật bà bong phun chiêu chở nè, sắp chiêu mà chở nè, xong lụa ốp mà đang chiêu mà bán đấy mà cho bạn buôn bán tàu đấy mà đang bị họ bán cọt đấy, tăng bị lụa màu. Hỏi vía vía phật phải chia phật ở năng tới, ở stop mà xa tiết á, ai đó pi bị khai tiết là bàn biên tiền. Đôi ta vì biên mà là đâu cá là bong phun. À năng biết chia phật tập hoa mỗi đại bật thế ô xa lý, đôi ta kia toàn ở và lật trở nè, kia toàn và lật trở nè, cái nơi và lật khăn ông lại cả nãy cái hai tham bên cầm rắt, bạn để mang lên bên cầm rắt, chẳng nói vì ông và thom nó lưu tim xa vì ăn cục còn, chẳng nói vì ai đặt stop mà lon chẳng, thọ đặt stop bị bị khai ta, nè tâm miên mau mà ngay buôn đông ta, bà, hơi tận đỡ mùi kia ban máu đó, ban mà rồi kê máu, mà rồi kê nó ba phải mỗi cái lỗ. Bốn thay mùi, ba, trời các bà, chứ bốn thay mùi, bà. Chẳng á, phải bật á. Ở cuối này, bữa ai call mọc bán, call hay bà chân chiếu, tỏa là một con kỳ rì rung của bạn này. Lấy sạp bà điên tìm bốn quạt, ụt an tí chứ. Nè, sạp quạt tí chứ ná, nhầm. Ok nè. Mơ lệ tu sát nè. Nè nè nè, lệ tu sát với nè. Ok, chẳng nít cái chìa bật hoa đầm bông. Chà, đồ nhà tập hợp nhà bàn đứng ấy, chà nít cái chìa ấy, chà nít cái chìa tùm bèng bị chú kriếm. Rồi bà bà tại Australia, đài nít cứ dương tùm đặt màu, chiến trởn khai trởn ngay trởn trăm màu như vậy. Hai có miền ca, tổ thu con trò bị ông bụng mình trởn này. Chà, hai xe mẹ bà nít cứ viên chú đo sổ có phim chí trơn. Đôi chí ấy chà, chúng mình tự nộp em, lửa chiếm. Chà, thằng mình nó cứ bị át, chúng nổi bán trong bây giờ bên mùi khai. Nè chà nì, xe mẹ bà nít, môi kì lô bằng phay đờ lá, tinh bay kì lô, tham chôn môi kì lô nè. Chà, ok, là dương cho một đó. Chà nì, cứ chìa bánh rất bằng mặt ca, chục này chục chương, là viêm miên bí khăn. Chà, khăn tinh môi, nó cứ khăn cô giật khởi nè, chà. Hai khăn tinh bí nè, hà nì cứ phở chất ái, chà nì cứ khăn lặng ngộ. Chà, hai viê, xe mẹ bà thảm nhà bảo viê, cứ viê an chuối, chà, đo ca chục này chục chương, khá chăm phó chai, rư gỗ, chà, xanh ơ tích rích khám ấy. Cứ viê an chuối bàn, xe mẹ bà nít, mùi đót, chà, đọc gram đồ lá, tinh bay đót, cứ free đất phình chùi. Chà, hay xe mẹ bà tập hợp bị xe mùi tiền. Chà, nì,
គឺជាម៉ាស៊ីនបណ្ឌិតជាតិគីមីដែលសម្រាប់មួយគ្រឿងចាតម្លៃ$169មានបានធានារយៈពេល1ឆ្នាំទៀតហើយសម្រាប់ចាម៉ាស៊ីនបណ្ឌិតជាតិគីមីនេះគឺវាអាចបណ្ឌិតជាតិគីមីលើបន្លែផ្លែឈើសាច់ត្រីនិងទឹកណាចាអញ្ចឹងអំពូមីងដែលចង់បានជាមួយនឹងផលិតផលទាំងអស់របស់អំប្រុងប្រាចាអាចបំលាក់លេខទូរស័ព្ទនៅខាងក្រោមបានឬក៏អាចចាខលទៅលេខទូរស័ព្ទ07958308 07958308រីឯទីតាំងចាគឺភ្នំពេញនៅមុខរោងកុនគិរីរមផ្លូវលេខ141កំពង់សោមនៅហាងស្ដេចមាត់បំពងចាអរគុណច្រើនជំរាបលាសូមឆ្លើយណាបាញ់ហ្នឹងប្រិមិត្តអានេះខ្ញុំទៅតែរងោះហើយមែននេះទឹកនេះទឹកនេះមកបងនេះទឹកបងក្តៅអើបាទនេះនេះខ្ញុំទៅរងោះហើយបងប្អូនអាចរងោះបើនិយាយឲ្យវាមានប្រសិទ្ធភាពបានតែម្ដងទេបាទបានតែម្ដងទេហើយ1គីឡូ35នេះគឺមានជើង4គីឡូថែម1គីឡូមិញបងប្អូនសួរមិញថាអត់ឆ្លើយឬឆ្លើយហើយញ៉ាមកបងឥឡូវខ្ញុំហេវហ่ะក៏ប៉ុន្តែដាក់តបុត10គ្រាប់គឺមានកម្លាំងហ្មងហ្មងអាទីសេញ៉ាអញបោកហើយអីអាចជួយទិញ1គីឡូទៅទីដែរអាទីចេញហើយប្រាប់ដៃទូតាមអញផ្ញើឲ្យហ្វ្រី1គីឡូឲ្យភ្លក់លេងអាទីសេញឲ្យរង្វាន់ឲ្យទៅប្រឹងចូលជេអញម៉ាងខែហើយរាប់ឆ្នាំហើយអាទិត្យបោះលេខទូរស័ព្ទមកប្រាប់ទីតាំងមកអញជួយផ្ញើឲ្យអញយកទៅស៊ីលេងមក1គីឡូលេងហ៎ឲ្យមានកម្លាំងបន្តិចសួស្តីបងស្រីច័ន្ទថនរីករាយអមរាយសុខភាពជាធម្មតាទេអីងាក់ឃើញកំពុងអនឡាញមើលអ្ហ្វ្រេនខ្ញុំគាត់នៅពោធិ៍សាត់ហ៎អញ្ចឹងហ៎ចាន់ថននិយាយអូបោះលេខទូរស័ព្ទណាបើមិនចង់ជៀវដាំតែម្ដងបានហើយនេះម្ដងខ្ញុំដាក់ឯងតងតងអញ្ចឹងបងខ្ញុំខ្ជិលបេះបាទណាអរគុណលោករិទ្ធីលោកជីមរិទ្ធីបាទស្អែកជុំនឹងតម្រាក់ចម្ដងទៅអាទីសេបោះលេខទូរស័ព្ទមកអញផ្ញើឲ្យ1គីឡូអាញ៉ាំញ៉ាំស្ងោយកទឹកហូបហើយតែម្ដងបានហើយដល់ឡើង2ដងសាបអស់ហើយនេះហើយយកអាសាច់វាហ្នឹងណាយកអាផ្លែវាហ្នឹងបន្ទាប់ពីយើងដាំទឹកហើយយើងយកអាផ្លែវាហ្នឹងយើងមកហូបពូទាំងនេះសង្ហាណាអូណែតែនេះខានទៅវាយស្អី2ថ្ងៃហ៎អាទីសេងជើង1គីឡូទៅបាទចាន់ថនចាបងសុស្ដីសុខភាពនៅដដែលទេបងបាទអរេនគីមអឺមិនបាច់ឈីបាយមែនហ៎ម៉ែរួងបាយហ្នឹងហ៎អញធ្វើស្រែងទឹកធ្វើសឹកបាយអានេះវាគ្រាន់តែវាជួយសុខភាពយើងចាពូកែផុតលេខគឺជួយបំបាត់ខ្លាញ់ក្នុងឈាមខ្លាញ់ក្នុងថ្លើមខ្លាញ់រុំបេះដូងខ្លាញ់រុំសរសៃឈាម 100% ធានាអញ្ចឹងមកបាទ